សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី4ដល់ថ្ងៃទី10ខែមករាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាទទួលអធិបុលដូចតទៅពីថ្ងៃទី4ដល់ថ្ងៃទី7ខែមករាទទួលអធិបុលពីច្រឡងសម្ពាធទាបសកម្មពីភាគខាងក្រោមនៃសមុទ្រចិនខាងត្បូងពីថ្ងៃទី8ដល់ថ្ងៃទី10ខែមករាទទួលឥទ្ធិពលពីទ្រនុងសម្ពាធខ្ពស់ចិននិងខ្យល់មូសុងអេសានក្នុងកម្រិតពីខ្សោយទៅមធ្យមស្ថានភាពបែបនេះនឹងធ្វើឲ្យ1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី21ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេនៅថ្ងៃទី5ដល់ថ្ងៃទី7ខែមករានឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅមធ្យមដោយអន្លើ2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី18ទៅ21អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេនៅថ្ងៃទី5ដល់ថ្ងៃទី7ខែមករានឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតខ្សោយទៅមធ្យមដោយអន្លើ3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី28ទៅ30អង្សាសេនៅថ្ងៃទី5ដល់ថ្ងៃទី7ខែមករានឹងអាចមានភ្លៀងធ្លាក់នៅក្នុងកម្រិតពីខ្សោយទៅមធ្យមដោយអន្លើនឹងអាចមានភ្លៀងខ្យល់បក់ពីបង្គោលទៅខ្លាំងឯនៅលើផ្ទៃសមុទ្រនឹងមានរលកសមុទ្រពីមធ្យមទៅបង្គោលផងដែរអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានមានការប្រុងប្រយ័ត្នជាពិសេសតំបន់មាត់សមុទ្រការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី3ខែមករាឆ្នាំ2023សូមអរគុណ។